បាទវីដេអូនេះបងចង់បង្ហាញបងប្អូនពីការប្រើវ៉ាក់សាំងរបស់យើងបាញ់លាយជាមួយនឹងចំណីកូនមាន់ប្រភេទលេខ1នៅពេលដែលយើងដាក់ឲ្យវាស៊ីអានេះគឺជាចំណីមួយដែលដើរអមណាមានវ៉ាក់សាំងដើរអមហើយត្រូវមានចំណីកូនមាន់ប្រភេទនេះទៀតណាប្រភេទលេខ1អានេះយើងដាក់ឲ្យវាទៅគឺនៅពេលដែលយើងដាក់មកគឺណែនចឹងហ្មងណែនចានដែលយើងដាក់ហ្នឹងគឺវាចូលមកស៊ីហើយវាធ្វើឲ្យចំណីកូនមាន់ដែលល្អហ្នឹងវាមានប្រូតេអ៊ីនស្រាប់ហ្នឹងយើងបន្ថែមជាមួយនឹងវ៉ាក់សាំងរបស់យើងដែលមានសម្បូរដោយជាតិចិញ្ចឹមនិងអតិសកម្មប្រាណនិងប្រូតេអ៊ីនខ្ពស់ក្នុងការចិញ្ចឹមកណ្ដូបរបស់យើងនោះធំធាត់លូតលាស់ល្អគឺវាណែនណាន់តាន់តាប់ចូលមកស៊ីបែបហ្នឹងនេះដោយសារខ្ញុំរូតទៅវារត់ផ្អើលឯងប្រហែលហ្នឹងណែនរដល់មើលឃើញសាច់ចំណីនៅលើថាសហ្នឹងមិនឃើញផងគឺណែនតែម្ដងណាអញ្ចឹងបងប្អូនអ្នកចិញ្ចឹមកណ្ដូបកុំភ្លេចគិតចំណុចហ្នឹងមួយដែរដែលបងប្អូនត្រូវធ្វើនោះបងប្អូនឃើញចានខាងនោះហើយនោះចានខាងនោះគឺលងណែនខ្នាប់គឺពេញដោយកណ្ដូបតែម្ដងឃើញទេពេញដោយកណ្ដូបតែម្ដងអញ្ចឹងសម្រាប់បងប្អូនអ្នកចិញ្ចឹមកណ្ដូបចង់រៀនចង់ចេះចង់ដឹងអំពីបច្ចេកទេសនៃការចិញ្ចឹមគឺបងប្អូនអាចសាកសួរបានបងប្អូនដែលចង់បងប្អូនដែលឆែកមើលបងប្អូនដែលឃើញហើយស្វែងរកអ្នកដែលមានទំនុកចិត្តអ្នកដែលផ្ដល់បច្ចេកទេសពិតប្រាកដដែលមានចំណេះដឹងជាក់ស្ដែងបង្រៀនដល់បងប្អូនបងប្អូនអាចកំងពងពូជពីកសិដ្ឋាន168បានកសិដ្ឋាន168នឹងនៅជាមួយបងប្អូននិងជជែកជាមួយបងប្អូនតាំងពីចាប់ផ្ដើមភ្ញាស់រហូតដល់បងប្អូនបានលក់ហើយនៅបន្តប្រឹក្សាយោបល់ជាមួយបងប្អូនជានិច្ចណានៅជាមួយបងប្អូនជានិច្ចអត់លាក់អត់បោះបង់ចោលទេអត់មានបានលុយហើយប្លុកលេខចោលប្លុក Facebook ប្លុក Telegram ចោលយកតែលុយទេចែកពិតចំណេះពិតណាអាស័យដ្ឋានទីក្រុងអង្គរខេត្តសៀមរាបណាក្រុងអង្គរខេត្តសៀមរាបអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនចង់សិក្សាផ្ទាល់ក៏បានមើលផ្ទាល់ក៏បានមុននឹងចាប់ផ្ដើមតាំងពីវិធីធ្វើត្រង់វិធីដេស្បៃមុងឬក៏ចំណុចត្រង់ណាទេបងប្អូនមានចម្ងល់ត្រង់ណាសូមត្រង់ណាមិនថាបងប្អូនអ្នកទិញពងពូជឬក៏មិនទិញក៏ដោយបងប្អូនអាច chat មកសួរឬក៏តាម Telegram 066 44 19ចែករំលែកនឹងនៅជាមួយបងប្អូនជានិច្ចណាពីព្រោះខ្ញុំចង់ឲ្យបងប្អូនចង់ឃើញបងប្អូនមានភាពរីកចម្រើនបងប្អូនមានជីវភាពល្អប្រសើរនិងមានចំណូលនៅក្នុងស្រុកមានចំណូលនៅក្នុងក្រុមគ្រួសារបងប្អូនកាលណាមានចំណូលក្នុងគ្រួសារបងប្អូនមានសេចក្តីសុខមានសុភមង្គលកូនចៅបានរៀនសូត្រតាមរយៈនៃការដែលបងប្អូនចេះបង្កើតចំណូលផលិតចំណូលនៅក្នុងស្រុកតាមរយៈនៃការចិញ្ចឹមកណ្ដូបឬក៏ផ្នែកកសិកម្មផ្សេងផ្សេងដែលបងប្អូនមានចំណូលចិត្តផ្នែកកសិកម្មអញ្ចឹងដំបូងវារៀងលំបាកដំបូងវារៀងមិនដឹងមុខមិនដឹងក្រោយប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមនៅពេលដែលយើងធ្វើនៅពេលដែលយើងអនុវត្តយើងនឹងយល់ពីការធ្វើនឹងយល់ពីការចិញ្ចឹមគ្រប់ផ្នែកទាំងអស់នៃកសិកម្មមិនថាតែកណ្ដូបទេអញ្ចឹងបងប្អូនចង់បានពូជកង្កែបមេពូជណាកូនកង្កែបណាទាកប៉ាសាច់កណ្ដូបចង្រិតឌឺអីគឺយើងមានចែកចាយជូនដល់បងប្អូនទាំងអស់ឈុតវ៉ាក់សាំងជាពិសេសគឺឈុតវ៉ាក់សាំងតែម្ដងដែលអស់ដែលដោះស្រាយបញ្ហាបងប្អូនកណ្ដូបងាប់កណ្ដូបស៊ីគ្នាកណ្ដូបក្រិនកណ្ដូបមិនធំមេបានល្អពូជមិនល្អបងប្អូនចាំយូរទៅក្រិនលែងធំលែងធាត់អញ្ចឹងបងប្អូនហ្នឹងហើយសាកកំងមើលទៅមួយឈុតតូចសាកមើលទៅបើមិនត្រូវទេបងប្អូនមិនបាច់កំងទៀតទេបាទអញ្ចឹងបាច់កំងទៀតទេថាវ៉ាក់សាំងដែលលោកគ្រូផលិតដែលលោកគ្រូមានចែកចាយហ្នឹងដែលគ្រូយកមកចែកចាយបន្តហ្នឹងគឺវាអត់ត្រូវទេណាវាត្រូវទេអញ្ចឹងមិនទាន់សាកល្បងយើងកុំទាន់អាននិយាយអញ្ចឹងសាកល្បងសិនទៅបងប្អូននឹងដឹងពីទិន្នផលទ្វេដងនៃការចិញ្ចឹមរបស់បងប្អូនខុសពីធម្មតាអញ្ចឹងមានបងប្អូនយើងជាច្រើនណាស់ដែលគាត់កំពុងតែបន្តកំងបន្តណាបន្តការប្រើប្រាស់វ៉ាក់សាំងកណ្ដូបហ្នឹងបានជោគជ័យមកដល់សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងហើយបងប្អូនដែលមិនទាន់ដឹងដែលមិនទាន់បានកំងឈុតវ៉ាក់សាំងកណ្ដូបយកសាកល្បងបងប្អូនសាកមើលទៅណាOK ពីកសិដ្ឋាន168ផ្សាយចេញពីទីក្រុងក្រក្រុងសៀមរាបខេត្តសៀមរាបប្រទេសកម្ពុជា។